រលងរលាស់ពណ៌ទឹកប្រាក់ភ្លឺរលងរលាស់ពណ៌ទឹកប្រាក់បងសម្លាញ់អើយបិទតាមបន្ទប់ខុនដូផ្ទះវីឡាកន្លែង office ធ្វើការ the best on the best អូខ្ញុំចេញពាក្យហ្នឹងមកពីណាមើល TikTok ច្រើនពេកចាបងនេះស្អាតណាស់បងសម្លាញ់អើយម៉ូតនេះបង បងបងយកទៅបងម៉ូតនេះខ្ញុំឲ្យបងឈ្នះគេហ្មងបងចាម៉ូតនេះបិទហើយគឺស្អាតភ្លឹងហ្មងបងក្នុងបន្ទប់គេក្នុងកន្លែងធ្វើការរបស់បងបងទាំងអស់គ្នានៅតាមខុនដូបងចាតាមខុនដូអីបងបិទម៉ូតនេះមកគឺមើលមកបងគឺស្អាតណាស់បងសម្លាញ់ឃើញអត់បងចាវាមានជាមួយនឹង texture ម៉ូតក្បាច់គេតន់សម័យហ្មងបងម៉ូតនេះមិនមែនជាគោមហើយក៏មិនមែនជាម៉ូតអីនេះបងគឺក្បាច់គេមើលមកបែប លយហ្មងបងម៉ូតនេះគឺលយហ្មងចាពណ៌វាដូចពណ៌ទឹកប្រាក់វាស្តៀងអាយខ្ញុំអញ្ចឹងបងបងបងណាឆ្លាញ់របៀបបែបព្រៀងប្រាក់ប្រាក់បងហើយវាភ្លឺបងចាពណ៌ទឹកប្រាក់ហើយវាភ្លឺបងសម្រាប់ចាពណ៌ទឹកប្រាក់ភ្លឺលងលាស់ហ៎បងចាបងយកម៉ូតនេះទៅបងអត់ឲ្យបងខកចិត្តខកបំណងឯងបងសម្លាញ់ម៉ូតដែលបងបងបិទភាគច្រើនពណ៌ទឹកប្រាក់បងបិទហើយបងស៊ីវិល័យចាម៉ូតបែបទាន់សម័យឥឡូវហ៎បង។